ចម្រាបសួរលោកអ្នកទាំងអស់គ្នាថ្ងៃនេះយើងចូលមកដើម្បីពិភាក្សាគ្នាអំពីព្រះម្ពុទ្ធរបស់បងហើយព្រះម្ពុទ្ធគឺសំខាន់សម្រាប់យើងទាំងអស់គ្នាព្រះម្ពុទ្ធជួយស្អាងយើងដើម្បីឲ្យយើងឈររឹងមាំនៅក្នុងជីវិតនេះអើពីពូការសនៅនៅលើโลกនេះវាពិបាកសម្រាប់យើងវាតែងតែជួបនឹងអุปสรรកជាច្រើនតែងតែជួបបញ្ហាហើយធ្វើឲ្យយើងពិបាកជួនកាលធ្វើឲ្យយើងបាក់ទឹកចិត្ត មានរឿងដែលយើងធ្វើទៅហើយបរាជ័យហើយធ្វើឲ្យយើងពិបាកងើបឈរម្ដងទៀតប៉ុន្តែថ្ងៃនេះខ្ញុំចង់លើកព្រះបន្ទੂមួយដើម្បីឲ្យលោកអ្នកយល់ថាតើការបរាជ័យវាពិតជាធ្វើឲ្យយើងមិនអាចងើបឈររួចធ្វើឲ្យយើងបាក់ទឹកចិត្តធ្វើឲ្យយើងគិតខ្លួនឯងថាខ្លួនឯងនៅក្រោមការបរាជ័យអស់មួយជីវិត ឬក៏ធ្វើឲ្យយើងអាចលើកឈរឡើងវិញបានថ្ងៃនេះចំណងជើងមេរៀនគឺយើងនិយាយអំពីការដួលទៅមុខយើងដឹងហើយពេលដែលមនុស្សដួលវាមានដួលពីរទីមួយដួលផ្ងារក្រោយទីពីរដួលទៅខំបុកយើងមិននិយាយពីដួលទៅចំងទេពេលដែលមនុស្សច្រពុកដួលគេអាចដួលផ្ងារក្រោយគេល្អលគេអាចដួលផ្ងារក្រោយឬក៏គេអាច អោនទៅមុខហើយផ្កាប់មុខទៅមុខដូច្នេះវាពិតជាពិបាកនៅក្នុងការដែលដួលតើបីជាដួលបែបណាក្តីតែវាពិបាកមនុស្សនឹងមិនចង់ដួលនោះឡើយពីព្រោះពេលដែលដួលធួរឲ្យគេជិះចាប់ហើយការដួលគឺមិនមែនជាកិច្ចការដែលល្អដែលមនុស្ស តតួលចង់តតួលនោះឡើយដូចជាមនុស្សមិនចង់ដួលទេមនុស្សចង់ឲ្យគេនៅតែឈររំមាំហើយធ្វើដំណើរបើគេធ្វើដំណើរទៅមុខគេនៅតែចង់ធ្វើដំណើរទៅមុខនៅក្នុងជីវិតរបស់គេក៏ប៉ុន្តែយើងបង្ហាថាឧបសគ្គជាច្រើនដែលនៅលើโลกនេះអាចទាញយើងឲ្យដួលតែអ្វីដែលអាចធ្វើឲ្យយើងដួលហើយឈឺចាប់បំផុត គឺយើងខ្លួនឯងនេះឯងដែលធ្វើឲ្យយើងដួលហើយមិនអាចងើបរួចនៅក្នុងជីវិតរបស់យើងនៅក្នុងបរលោកអ្នកមានព្រះគម្ពីរលោកអ្នកមើលនៅក្នុងសភុមัทថាយជំពូកទី26កទី74ដល់75យើងសិក្សាអំពីលោកពេត្រុសខ្ញុំអានជូនលោកអ្នកទាំងគ្នាលោកពេត្រុសក៏ពលឡើងខាខ្ញុំ បើខ្ញុំក៏ហក់សូមព្រះជាម្ចាស់ដាក់ទោសខ្ញុំចុះខ្ញុំសូមស្បថថាខ្ញុំមិនដែលស្គាល់អ្នកនោះតាល់តែសោះរំពេចនោះស្រាប់តែមានរង្ងៀវឡើងលោកពេត្រុសក៏នឹកឃើញព្រះបន្ទូលរបស់ព្រះយេស៊ូដែលថាមុនមានរង្ងៀវអ្នកនឹងបដិសេធ3ដងថាមិនស្គាល់ខ្ញុំលោកពេត្រុសចាប់ចេញពីទីនោះហើយយំសោក យ៉ាងខ្លោចផ្សាដូច្នេយើងមើលពីលោកពេទ្រនោះលោកពេទ្រគឺជាសិស្សដាល់ល្អរបស់ព្រះយេស៊ូវគ្រីស្ទសិស្សដែលព្រះអង្គគប្បីផ្ទាល់ដូច្នេលោកពេទ្រតែងតែមានសេចក្តីក្លាហាននៅក្នុងការឈរជាមួយនឹងព្រះយេស៊ូវគ្រីស្ទជាអ្នកដែលឆ្លើយតបលឿនជាងគេបំផុតពេលមួយដែលព្រះយេស៊ូវគ្រីស្ទស្ថិតសុវថាតើមនុស្ស ថាខ្ញុំជឿណាស់សព្វវៈទាំងអស់ឆ្លើយថាគេថាព្រះអង្គគឺជាភាការីមនុស្សជាព្រះមេស៊ីឬក៏ជាព្រះដែលយាងមកប៉ុន្តែព្រះយេស៊ូវបែរទៅសួរសិស្សទៅវិញទាំងអស់ទៅវិញថាចុះអ្នកវិញ្ញាណអ្នករอគ្នាវិញថាថាខ្ញុំជឿណាស់លោកពេទោសឆ្លើយមុនគេថាព្រះអង្គគឺជាប្របុតារបស់ព្រះជិមសា ឯបងថាអ្នកឯងដឹងពីការប្រុសនេះមិនមែនដោយសារតែអ្នកខ្លួនឯងទេតែព្រះជាម្ចាស់ជាអ្នកបើកសម្ដែងនៅក្នុងกิจការរបស់អ្នកมันបានប្រហែលផងពេលស៊ូប្រាប់អំពីការដែលបងសហើយពីមុនគាត់លោកពេត្រុសចាប់បានទីញបងហើយថាបងហើយកាលនេះมันអាចកើតនៅក្នុងបងបានទេបងថាណែមានសតាំងអើយថយចិត្តឆ្ងាយចេញពីយើងទៅដូច្នេះយើងមើលអំពីលោកពេត្រុសមើលពីលក្ខណៈរបស់លោកគាត់លោកពិតជាស្លាញ់បង លោកពុទ្ធេសរាញ់ព្រីសូគ្រីសប៉ុន្តែជួនកាលការខ្លះដែលលោកធ្វើលោកធ្វើដោយមិនបានគិតពិចារណានៅក្នុងជីវិតរបស់លោកផ្ទាល់លោកធ្វើលឿនបំផុតនៅក្នុងជីវិតរបស់លោកហើយលោកក៏ឆ្លៅលឿនបំផុតដែរដូច្នេះនេះគឺជាលក្ខណៈដែលលោកពេត្រុសទទួលពីដែលគេនាំលោកជ័យណែស្កាយយូតនាំគេទៅចាត់ព្រីសូគ្រីស ល <pyatete> kha ោកពេត្រុសឈរពីងគេដើម្បីការពារព្រះយេស៊ូវគ្រីស្ទប៉ុន្តែព្រះអង្គហាមលោកមិនអោយលោកធ្វើកិច្ចការដោយខ្លួនឯងពីព្រោះព្រះអង្គអោយកិច្ចការតកើតឡើងទៅតាមគម្រោងការរបស់ព្រះជាម្ចាស់មុនពេលដែលគេចាប់ព្រះយេស៊ូវគ្រីស្ទផងបានប្រាប់នេះការនេះទៅលោកពេទុសពេត្រុសថាខ្ញុំនឹងមិនបោះបង់ចៅព្រះអង្គនៅឡើយតែ ព្រះយេស៊ូថាមុនមនរងៀវបិដោអ្នកនឹងបដិសេធថាមិនស្គាល់ខ្ញុំលោកពេត្រុសថាមិនអាយទេបងខ្ញុំសູ້បដូជីវិតដើម្បីបងផ្ទាល់ហើយនៅក្នុងរឿងនៅក្នុងខគម្ពីម៉ាថាយជំពូក26ខទី74ដល់75បានបញ្ហាយើងពីការដែលលោកពេត្រុសបានបដិសេធព្រះយេស៊ូវគ្រីស្ទនៅពេលដែលគេចាប់ព្រះយេស៊ូវគ្រីស្ទ លោកពេត្រុសចាប់បានដើរតាមមើសាវកទាំងអស់បានរត់ចោលពីព្រះយេស៊ូវគ្រីស្ទតែលោកពេត្រុសទូបីជាលោករត់ចោលតែលោកបានត្រឡប់មកវិញហើយលោកតាមដើរតាមដានមើព្រះយេស៊ូវគ្រីស្ទតាមដានមើអំពីសកម្មភាពដែលពួកគេចាប់ព្រះយេស៊ូវគ្រីស្ទទៅហើយពេលដែលមនុស្សចាប់ដើមឃើញលោកពេត្រុសគេថាអ្នកណឹងនៅជាមួយអ្នកនោះឯងលោកពេត្រុសថាទេខ្ញុំមិននៅជាមួយនឹង លើទី3លោកបេត្រូសបានលិយយ៉ាងមុឺងមាត់ថាសូមអត់ព្រះជាម្ចាស់ដាក់ទោសខ្ញុំចុះបើខ្ញុំកុហកខ្ញុំសូមសប្ដថាខ្ញុំមិនស្គាល់អ្នកនោះទេនៅពាកចុងក្រោយដែលនៅកន្ទុយពាកដែលលោកបេត្រូសបញ្ចប់ថាខ្ញុំមិនស្គាល់អ្នកនោះតរតែសោះមនក៏ចាប់ដើមរ្ងាវឡើង ពេលដែលមាត់រងៀលលោកពេទ្រុសចាប់ដើមដឹកចាំពីសម្ដីរបស់ព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គប្រាប់ថាអ្នកនឹងបដិសេធខ្ញុំបីដងមុនមាត់រងៀវដូច្នេះលោកពេទ្រុសចាប់ដើមដឹកចាំពីសម្ដីរបស់ព្រះយេស៊ូវគ្រីស្ទចាំពីព្រះបន្ទូលដែលព្រះអង្គបានមានព្រះបន្ទូលទៅកាន់លោកផ្ទាល់ ព្រៃទ្រយអលោកបានចងចាំហើយឈឺចាប់បំផុតនៅក្នុងជីវិតបលលោកដែលលោកបានបំពេញទួណិទីឬបំពេញសក្ដិសੰញ្ញាដែលលោកបានសੰញ្ញាជាមួយព្រះជាម្ចាស់ហើយពេលនោះបើមើលនៅក្នុងកំពីបានចែងថាលោកបានយំសោកចាងខ្លោចផ្សាបំផុតបញ្ហាជាច្រើនដែលយើងធ្វើឲ្យយើងចົບគុកដួល កដែលចាប់ព្រះសុគ្រិស្ទទៅធ្វើឲ្យសាវកទាំងអស់ចົບពុកដួលធ្វើឲ្យលោកពេត្រុសខ្លួនឯងក៏ចົບពុកដួលដែរដូចនេះយើងចົບពុកដួលមានកិច្ចការជាច្រើនដែលនៅក្នុងជីវិតយើងដែលយើងធ្វើឲ្យយើងចົບពុកដួលគឺពេលដែលយើងធ្វើកិច្ចការមិនជោគជ័យកិច្ចការនោះមិនបានសម្រេចតាមបំណងចិត្តរបស់យើងកិច្ចការនោះបរាជ័យ មុននោះទាំងຫຼາຍມັນទៅទទួលស្គាល់ការទាំងអស់នោះហើយធ្វើឲ្យយើងចំពុកដួលនៅក្នុងជីវិតរបស់យើងតព្រោះតែការដួលនោះអាចធ្វើឲ្យយើងលែងចាំងធ្វើវាអាចធ្វើឲ្យយើងបោះបង់ចោលឬក៏អាចធ្វើឲ្យយើងប្រឹងហ ாய் បន្តវាទៅមុខទៀត មនុស្សគ្រប់រូបត្រូវទទួលតែជួបនៅការបរាជ័យនៅក្នុងជីវិតគេមនុស្សមនុស្សគ្រប់គ្រប់រូបត្រូវតែយល់ខុសហើយធ្វើខុសជានិច្ចកាលនៅក្នុងជីវិតរបស់គេតើការធ្វើខុសនោះគឺជារឿងមួយដែលពិបាកបំផុតសម្រាប់ជីវិតមនុស្សដែលដែលដែលវាកំសោយបំផុតឬក៏ដែលជារឿងមួយគួរឲ្យអា ማ ោះបំផុតដែលមាននៅក្នុងជីវិតមនុស្ស បើមនុស្សគ្រប់គ្រប់រូបសត្វតែជួបប្រទេសនឹងការត្រអស់ហ្នឹងឯងមានន័យថាជីវិតមនុស្សគ្រប់រូបគឺតែងតែជួបនឹងការត្រអស់ហ្នឹងឯងមនុស្សទៅជាធម្មតាតែងទាំងត្រអស់ហ្នឹងគ្មាននរណាមេញល្អអត់ខាច់គ្មាននរណាមេញប្រខែ100%ហើយធ្វើអអ្វីមួយមិនដែលខុសនៅក្នុងជីវិតរបស់គេនោះឡើយលោក Alexander បាននិយាយថាអ្នកចូលខុសពីគឺមនុស្សអ្នកអតទោសគឺព្រះជាម្ចាស់ មនុស្សតែងតែយល់ខុសនៅក្នុងជីវិតរបស់គេតែព្រះជាម្ចាស់គឺតែងតែអបទោសឲ្យមនុស្សពីព្រោះហេតុអីបានជាព្រះតែងតែអបទោសឲ្យមនុស្សមនុស្សយល់ខុសថាខ្លួនមិនល្អគ្រប់គ្រាន់ខ្លួនមិនអាចងើបឈរឡើងបានទេតែហេតុអីបានជាព្រះជាម្ចាស់ទ្រង់តែងតែអបទោសពីព្រោះព្រះអង្គតែងតែទុកចិត្តដល់មនុស្សថាមនុស្សអាចងើបឈរឡើងបានជឿការមនុស្សថាខ្ញុំពេញទៅដល់បាបខ្ញុំមិនអាចសម្អាតខ្លួនឯងបានទេ ខ្ញ so ុំជាមនុស្សអាក្រក់ខ្ញុំมันអាចផ្លាស់ប្រែបានទេហើយយើងប្រាថ៍ឫស្ដីថាមនុស្សក៏ទុយ្គ្វៀតនៅតែគ្មានដរបានប៉ុន្តែព្រះជាម្ចាស់ទ្រង់តែងតែអត់ទោសឲ្យមនុស្សទ្រង់តែងតែរំបង្ខំតាមមនុស្សនឹងផ្លាស់ប្រែហើយមនុស្សនឹងដើរទៅមុខទៀតមនុស្សនឹងងើបឈរឡើងហើយផ្លាស់ប្រែហើយដើរទៅមុខទៀតតែមនុស្ស តែងតែជួបនឹងការបរាជ័យនៅក្នុងជីវិតដោយសារព្រះអង្គដឹងថាមនុស្សតែងតែជួបនឹងការបរាជ័យនៅក្នុងជីវិតរបស់មនុស្សតែងតែមានកំហុសនៅក្នុងជីវិតរបស់ពួកគេអញ្ចឹងហើយបានជាព្រះអង្គតែងតែលើកលែងទោសឲ្យគេហើយអនុញ្ញាតឲ្យគេងើបចូលឡើងហើយបន្តដំណើរទៅមុខទៀតនៅក្នុងជីវិតរបស់គេទ្រង់មិនបោះបង់ចោលគេ ទ្រង់មិនបិទផ្លូវសម្រាប់ពួកគេដើម្បីមិនឲ្យពួកគេធ្វើមួយប៉ុន្តែទ្រង់ទុកឱកាសសម្រាប់គេឲ្យគេអាចល ूर् បចូលឡើងបងយើងទាំងអស់គ្នាជួបនឹងបញ្ហាជួបនឹងការបរាជ័យធ្វើឲ្យបាយមួយដែលខុសហើយយើងបោះបង់ចោលយើងនឹងមិនដែលមានជោគជ័យនៅក្នុងជីវិតរបស់យើងទេ តែបើយើងចាក់ប្រើငើបឡើងហើយយើងធ្វើវាកែវាធ្វើវាបន្តទៅទៀតធ្វើវាម្ដងទៀតលោកអ្នកនឹងអាចមានឱកាសមានជោគជ័យនៅក្នុងជីវិតរបស់លោកអ្នកពីព្រោះហិតអីពីព្រោះការដែលធ្វើខុសធ្វើឲ្យមនុស្សបានរៀនពីអវ័យដែលជាកំហុសរបស់ឯងហើយគេនឹងមិនធ្លាក់ទៅក្នុងកំហុសនោះទៀតឡើយដោយសារតែគេបានរៀនពីកំហុសនោះឯងដូច្នេះ ការធ្វើខុសជួយឲ្យយើងបានរៀនអំពីកំហុសបើយើងមិនធ្វើខុសទេយើងមិនដឹងថាតើកន្លែងនោះដែលយើងធ្វើខុសដូចចឹងតាល់តែយើងធ្វើកុសទើបវិញយើងដឹងថាកន្លែងនោះហើយដែលជាដែលយើងមិនគួរណាធ្វើវាបន្តទៀតទេបើយើងធ្វើវាយើងមិនធ្វើខុសយើងចាំអំពីអ្វីដែលយើងធ្វើខុសនោះហើយពេលដែលមនុស្សចម្ពោះហាយត្រូវឈឺជើងឈឺ មនុស្សនឹងចាំពីកលៃនោះហើយនឹងមិនធ្វើឲ្យចម្ពុះទៀតនោះឡើយដោយសារតែគេឈឺតែបើគេមិនដឹងគេនឹងចម្ពុះនៅកលៃនោះឯងដូច្នេះមនុស្សมันអាចថានឹងអាចធ្វើដំណើរទៅជោគជ័យជាច្រើនរហូតនៅក្នុងជីវិតគេនោះឡើយប៉ុន្តែមានពេលខ្លះគេនឹងបរាជ័យតែបរាជ័យមិនមែនជាပြាកដែលត្រឹមត្រូវសម្រាប់គេនោះឡើយ គឺពេលដែលគេបរាជ័យនោះមានន័យថាគេកំពុងតែបានរៀននៅមេរៀនមួយដែលมันអាចធ្វើឲ្យវាស្របក្នុងជីវិតរបស់គេអញ្ចឹងគេត្រូវស្ដូវិធីដើម្បីធ្វើកិច្ចការមួយផ្សេងទៀតបើគ្មានកំហុសទេក៏គ្មានមេរៀនដែរបើគ្មានបាបទេក៏គ្មានក្រឹតវិន័យដែរដូចណា តែមានកំហុសក៏វាអត់មានមេរៀនសម្រាប់ឲ្យយើងរៀនដែរប៉ុន្តែដោយសារតែមនុស្សមានកំហុសទើបបានមានមេរៀនសម្រាប់ឲ្យពួកគេទៀតគេរៀនពីអ្វីដែលគេធ្វើខុសឲ្យគេបានអនុវត្តវាឲ្យប្រសើរឡើងកុំឲ្យវាខុសតទៅមុខទៀតពីដែលយើងធ្វើ ជើងកពេដើម្បីកិច្ចការដែលយើងធ្វើម្ដងវាមិនល្អឥតខកនៅទេប៉ុន្តែបើយើងធ្វើវាសាឡើងវិញម្ដងហើយម្ដងទៀតយើងនឹងធ្វើវាកាន់តែល្អទៅធ្វើម្ដងខុសយើងធ្វើម្ដងទៀតហើយវាកាន់តែល្អជាងមុនដោយសារតែយើងដឹងថាវាខុសឥឡូវយើងធ្វើឲ្យម្ដងទៀតយើងកែច្នៃវាម្ដងទៀតវានឹងកាន់ប្រែផ្សារល្អជាងមុន ដូច្នេះយើងកាន់តែប្រសើរជាងមុនបើមេរៀននោះការដែលយើងរៀននោះគិនតែជាកិច្ចការបន្តិចហើយយើងរៀនអត់ចេះអញ្ចឹងអាមេរៀនខោយៗទៀតវាកាន់តែធ្ងន់ទៅធ្ងន់ទៅសម្រាប់ជីវិតរបស់យើងមានន័យថាបើយើងរៀនទៅយើងជួបប្រទាំងបញ្ញាយើងបោះបង់ចោលមានន័យថាយើងរៀនអត់ចេះទេយើងអត់បានរៀន ដូចច្នេះយើងនឹងមិនចេះស្អីទាំងអស់នៅក្នុងជីវិតរបស់យើងគឺមិនរៀនក្រោយកាន់តែស្ងົນទៅស្ងົນទៅប៉ុន្តែបើសិនណាជាយើងរៀនកន្លែងនោះហើយយើងរៀនទៅយើងយល់អំពីកំហុសនោះយើងផ្លាស់ប្ដូរវាកាន់តែប្រសើរទៅតែបើយើងរៀនហើយយើងឃើញកំហុសនោះជួនកាលយើងមិនរវល់ថ្ងៃក្រោយយើងធ្វើកំហុសនោះទៀតអាចនោះកាន់តែស្ងົນទៅស្ងົນទៅដែលមាននៅក្នុងជីវិតរបស់យើង អ្នកនឹងដឹងថាអ្នកបានរៀនមេរៀននោះនៅពេលដែលអ្នកផ្លាស់ប្តូរសកម្មភាពរបស់លោកអ្នកបាទដូច្នេះពេលដែលយើងធូររៀនស្អីមួយហើយយើងខុសហើយយើងផ្លាស់ប្តូរយើងយើងយើងចាប់បានដឹងខុសយើងធ្វើអ្វីមួយទៀតសកម្មភាពរបស់យើងក៏ផ្លាស់ប្តូរដូច្នេះយើងដឹងថាខ្ញុំបានរៀនអាហ្នឹងហើយប៉ុន្តែបើសិនណាជាកំហុសនឹងយើងនៅកន្លែងកំហុសទៅដែល យើងអត់បដូរសកម្មភាពនោះយើងអត់បានរៀនអីទាំងអស់នៅក្នុងជីវិតរបស់យើងដូចយើងគัวតាដឹងប្រកាសថាការដួលទៅមុខបើយើងដួលទៅមុខវានឹងធ្វើឲ្យខ្លួនយើងទៅមុខមួយម៉ាយទៀតពេលដែលយើងងើបឡើងយើងចំណេញមួយម៉ាយទៀតដូច្នេះការដួលទៅមុខធ្វើឲ្យយើងកាន់តែចិត្តទៅដល់គោលដៅរបស់យើងបន្ត មានតែអ្នកដួលផ្ងាក្រៅទេដែលកាន់តែ clientWidth ឆ្ងាយពីគោលដៅរបស់ពួកគេមានតែអ្នកបោះបង់ចោលកិច្ចការដែលគេធ្វើហើយថាពិបាកពេកมันអាចធ្វើបាននោះហើយគេនឹង clientWidth ឆ្ងាយកាន់តែ clientWidth ឆ្ងាយទៅពីគោលដៅនៃជីវិតរបស់ពួកគេបន្តហើយគេនឹងមិនដែលមានជោគជ័យនៅក្នុងជីវិតរបស់ពួកគេទេការបរាជ័យជាមេរៀនមិនមែនជាការដែលធ្វើឲ្យយើង มันអាចទៅមុខបានហូបទេມັນអាចធ្វើដំណើរបន្តទៅទៀតបាននោះទេប៉ុន្តែជាមេរៀនដើម្បីជួយយើងឲ្យយើងរៀនពីរបៀបដែលយើងធ្វើថ្មីៗទៀតជាមេរៀនដើម្បីជួយយើងឲ្យយើងមានសមត្ថភាពផ្សេងៗទៀតជាមេរៀនដើម្បីជួយយើងឲ្យយើងមានប័ណ្ណពិសោធន៍សម្រាប់ជីវិតបងយើងនឹងបន្តដំណើរទៅថ្ងៃមុខដោយមិនខក ឬក៏មិនដើនៅក្នុងកន្លងដែលយើងបានដើហើយបរាជ័យនៅក្នុងដែលយើងបានដើហើយខុសនៅក្នុងជីវិតរបស់យើងមនុស្សមិនមាននារាម្នាក់អត់ខចោះនោះទេបរាជ័យជាតម្លាយដែលយើងត្រូវបង់សម្រាប់ជោគជ័យដូចនេះបរាជ័យដែលយើងជួបផ្ទះជាតម្លាយដែលយើងត្រូវបង់សម្រាប់ជោគជ័យនៅថ្ងៃអនាគតបើអ្នកយល់នៃអំពីការបរាជ័យ្គីនេះ បរាជ័យជាតម្លៃសម្រាប់បងសម្រាប់តម្លៃដែលយើងបំសម្រាប់ជោគជ័យនៅថ្ងៃអនាគតដូច្នេះបើអ្នកយល់នៃពីកថាបរាជ័យនោះនោះមានន័យថាអ្នកកំពុងតែដួលទៅមុខហើយតែបើអ្នកមិនយល់នៃថ្មីនៃពីកបរាជ័យនេះទេអ្នកដួលផ្កាក្រោយហើយដូច្នេះយើងទាំងអស់គ្នា យើងតែងតែបងថ្លៃសម្រាប់ជោគជ័យតែងតែធ្វើអ្វីមួយសម្រាប់ឲ្យយើងជោគជ័យដូច្នេះយើងបងថ្លៃដើម្បីទទួលបានខឲបស់យើងយើងបងថ្លៃដើម្បីទទួលបានផ្ទះបស់យើងយើងបងថ្លៃដើម្បីទទួលបានឡានបស់យើងឯជោគជ័យក៏ដូច្នោះដែរយើងត្រូវបងថ្លៃដើម្បីទទួលបានមាសវាមកក្នុងជីវិតរបស់យើងត ខ្ញុំសង្ឃឹមថាមេរៀននេះជួយដោយលោកអ្នកទាំងអស់គ្នាដើម្បីខ្ញុំអោយលោកអ្នកទាំងអស់គ្នាអស់សង្ឃឹមនៅពេលដែលលោកអ្នកជួបនឹងការបរាជ័យនៅក្នុងជីវិតជួបនឹងកំហុសដែលមាននៅក្នុងជីវិតវាជាជាតិតម្លៃដែលអ្នកត្រូវបងដើម្បីទទួលបានជោគជ័យនៅថ្ងៃអនាគតសូមព្រះអង្គប្រទានពរដល់លោកអ្នកទាំងអស់គ្នា